បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគុណក៏ដូចជាអ្នករស់ស៊ីនៅលើអនឡាញទាំងអស់គ្នាដែលប្រើប្រាស់សេវាធនាគារ ABA ក៏ដូចជាធនាគារដទៃទៀតផងដែរគឺសូមប្រុងប្រយ័ត្នជួបជាមួយនឹងករណីឆបោកមួយនេះករណីនេះគឺថ្មីចេះតែម្ដងគឺខ្ញុំអត់ដែរជួបឬក៏អត់ដែរលើពីមុនមកទេបាទគឺឥឡូវខ្ញុំជួបផ្ទាល់ខ្លួនឯងហើយក៏សូមផ្ដែផ្ដាំឲ្យអ្នកនរគ្នាប្រុងប្រយ័ត្ននៅលើករណីមួយនឹងផងគឺបុគ្គលម្នាក់ហ្នឹងគឺគាត់ឆាតមកភ័យរបស់ខ្ញុំដើម្បីទិញឬក៏ប្រើប្រាស់សេវារបស់ខ្ញុំនេះគឺគាត់ចង់ដាក់លុយនៅក្នុងហ្គេម GTA អញ្ចឹងទៅខ្ញុំគាត់ឆាតមកខ្ញុំហ្នឹងខ្ញុំក៏ឆ្លើយតបមួយគាត់បងផ្ញើមកចាំខ្ញុំជួយដាក់ឲ្យណាគឺខ្ញុំប្រាប់ថាបើចង់ដាក់សម័យខွန်ចាំផ្ញើលុយមកគឺខ្ញុំនឹងជួយដាក់ឲ្យគាត់បន្តមកគាត់ខ្ញុំចង់ដាក់ច្រើនណាបងប្រហែលជា1,000ជាងតែខ្ញុំផ្ញើលុយតាមឲ្យតាម ABA បងគឺគាត់ចង់ដាក់1,000ជាងដុល្លារហើយផ្ញើតាម ABA ចូលច្រើនចឹងតម្លៃគិតមិនបងចឹងគាត់សួរថាតម្លៃគិតមិនខ្ញុំក៏ប្រាប់ចំនួនមកគាត់អូខេបងបងដាក់1,000ជាង point មែនបងខ្ញុំសួរបញ្ជាក់គាត់ថាដាក់1,000ជាង point មែនតែគឺមិនមែន1,000ជាង point ទេគឺចំនួនជាង pointdollars ដុល្លារវាស្មើចូល 60,000 ជា point ណាបាទអញ្ចឹងនេះក៏នេះខ្ញុំសូមចាក់សលេងខ្ញុំតូតាល់ឲ្យគាត់នេះគឺ 1,500 វាស្មើនឹង 60,000 សបាយខွန်នឹងបាទបងចាំជួយឲ្យឈ្មោះ ABA នឹងលេខ ABA មកបងគាត់ថាឲ្យខ្ញុំផ្ញើឈ្មោះ ABA នឹងលេខABA ឲ្យគាត់ព្រោះអីចិត្តខ្ញុំចិត្តតែងតពីខ្ញុំណាយអញ្ចឹងគេដាក់លេខណាខ្ញុំគេតែងតពីខ្ញុំណាយអញ្ចឹងហើយចាំជួយផ្ញើឲ្យគាត់ខ្ញុំបាទដូចបងខាងមកបងស្ដាប់ហើយអញ្ចឹងក៏ខ្ញុំផ្ញើលេខ ABA ទៅឲ្យគាត់នេះលេខ ABA របស់ខ្ញុំបាទបន្ទាប់មកគឺគាត់ថាចាំ transfer ឲ្យគាត់នឹង screenshot ឲ្យបន្ទាប់មកគឺគាត់ screenshot តែប៉ុណ្្នេះឯងប៉ុណ្្នេះដូចអ្នកដែលធ្លាប់ប្រើ ABA គឺគាត់ដឹងស្រាប់ហើយគឺកន្លែងនេះគឺអត់តន់លុយចូលទេតោះតែយើងចុចបញ្ជាក់ហើយវាយលេខកូដ4ខ្នងទៅលុយចូលបន្ទាប់មកខ្ញុំគាត់ថត screen តែប៉ុណ្្នឹងឲ្យខ្ញុំឯងតែពេលខ្ញុំស្មានតែលុយចូលខ្ញុំចូលឆែកមើលទៅអត់ឃើញលុយខ្ញុំឲ្យគាត់ផ្ញើ account មកហើយនេះគឺគាត់ចង់ដាក់លុយ1,500ដុល្លារហ្នឹងវាស្មើនឹង 60,000 សម្បាយខ្វាញ់ហ្នឹងចូលទៅក្នុងគណនីមួយហ្នឹងឃើញលុយចូលណាបងគាត់សួរខ្ញុំថាឃើញលុយចូលណាហើយបងអត់ឃើញលុយចូលទេបងអញ្ចឹងដល់ពេលខ្ញុំចូលឆែកមើលគឺអត់ឃើញមានទឹកប្រាក់ចូលទៅក្នុងកងរបស់ខ្ញុំទេបងវេហើយបងជួយថត screen ឲ្យមើលផងបងអញ្ចឹងខ្ញុំក៏ទឿនទៅគាត់វិញថាដល់ពេលដែលវេហើយជួយថត screen ឲ្យខ្ញុំផងបើថាមកឃើញចូលហើយចាំមកដាក់ខ្ញុំមកមកព្រោះអីខ្ញុំលក់តជាគេណែខ្ញុំតជាគេណែបងអត់លុយមកបាទឡើយចាំទីចាំទីបងព្រោះអីខ្ញុំអត់មាន account ABA មកគេវេឲ្យចាំទីបងគាត់ថាគាត់ឲ្យគេវេឲ្យចឹងតែខ្ញុំក៏នេះក៏ឆាតមកបន្តខាងក្រោមទីគឺគាត់ថាចូលនៅចឹងខ្ញុំក៏អូខេបងជួយថត screen ឲ្យខ្ញុំមើលតិចមកខ្ញុំក៏ផ្ដាំគាត់ម្ដងទៀតថាឲ្យជួយថត screen ឲ្យខ្ញុំមើលតិចមកបងខ្ញុំឲ្យគេបាញ់ហើយគេថាគេដាក់បាញ់ទៅ1,300ហ៎បងហើយគេថាគេអត់ចេះថត screen ទៀតគាត់ថាគាត់អត់ចេះថត screen ទៀតពីប្រហែលបងឡើយបងឯងឃើញចូលឡើយបងតោះមកខ្ញុំក៏ឆ្លើយគាត់ទៅគាត់អូខេបងអញ្ចឹង ABA គាត់បាញ់មកនឹងឈ្មោះគេដែរបងខ្ញុំដោយសារតែគាត់ថាគាត់អត់ចេះថត screen អញ្ចឹងខ្ញុំក៏ប្រាប់ថា ABA បងនឹងឈ្មោះអីអញ្ចឹងនេះហើយគាត់ក៏ឆានមកនេះ ABA លេខកង ABA គាត់គឺឈ្មោះនឹងហើយនឹងឈ្មោះនេះឈ្មោះនេះហើយនឹងលេខគណនីគឺបែបនេះអញ្ចឹងខ្ញុំក៏ check មើលនៅក្នុងកង់របស់ខ្ញុំនេះអញ្ចឹងខ្ញុំឃើញនេះទឹកប្រាក់ដែលគាត់ឲ្យផ្ញើមក1,300ខ្ញុំទទួលបានត្រឹមត្រូវអស់ហើយនេះគឺឈ្មោះ ABA របស់គាត់នឹងដែលគាត់ផ្ញើមកនឹងគឺត្រឹមត្រូវបាទចឹងបន្តពីតាមត្រូវហើយគឺខ្ញុំជួយផងចូល account មួយណាបង ABC ហ្នឹងឯងចឹងខ្ញុំក៏បញ្ជាក់ទៅគាត់ម្ដងទៀតថាអញ្ចឹង J point ទាំងអស់ហ្នឹងគឺដាក់ចូលទៅក្នុងគណនីមួយហ្នឹងណាអញ្ចឹងគាត់ account ABC មួយទី3ហ្នឹងខ្ញុំស្គាល់តែមុនហ្នឹង
ចឹងខ្ញុំដាក់ចូល account ហ្នឹងណាចឹងខ្ញុំក៏ឆ្លើយតបមួយគាត់ចឹងខ្ញុំដាក់ចូល account ហ្នឹងណាបងឲ្យបងហ្នឹងឯងចាំដាក់ចូលហើយចាំប្រាប់ខ្ញុំផងបើបងតែគេដាក់ចូលអត់ឡើយមកបងពួកអីអ្នកគេទិញតពីខ្ញុំគេនិយាយប្រយ័ត្នណាឯងបាទដូចអ្នកនរគ្នាស្អាប់អីខ្ញុំសាក់ដាក់100 J point ឲ្យសិនហើយបើបងចូលមើលទីសិនបើសិនជាចូលមើលឃើញហើយខ្ញុំដាក់សរុបទៅទាំងអស់ហ្មងបងពួកដោយសារចំនួនដែលដាក់ទីច្រើនមានទៅខ្ញុំត្រូវការបញ្ជាក់ខ្លាំងខុស account អញ្ចឹងណាខ្ញុំដាក់ទៅ100 J point ឯងបងចូលមើលតិចអញ្ចឹងចំនួនសរុបទាំងអស់គឺ52,000 J point ប៉ុន្តែដោយសារតែចំនួនដែលដាក់ហ្នឹងច្រើនអញ្ចឹងខ្ញុំសុំដាក់តែ100ទៅសិនព្រោះខ្ញុំខ្លាចតែដាក់ខុសទៅវាខាតលុយកាក់អញ្ចឹងក៏ខ្ញុំថាដាក់100សិនទៅពេលនេះគាត់ឆ្លើយតបបងបាទខ្ញុំចូលមើលសិនបងឃើញចូលទេបងឃើញចូល100ទេបងពេលដែលខ្ញុំដាក់100ហើយគឺគាត់ឃើញចូលហើយគាត់ថត screen ឲ្យខ្ញុំមើលទៀតគាត់ចូលហើយបន្តមកខ្ញុំក៏បន្តដោយសារតែឃើញដាក់ចូលហើយខ្ញុំក៏គិតថា account ហ្នឹងគឺត្រឹមត្រូវអស់ហើយអញ្ចឹងខ្ញុំក៏បន្តដាក់ឲ្យគាត់ឲ្យគ្រប់ចំនួនដែលគាត់ទិញ1300ដុល្លារហ្នឹងបាទអញ្ចឹងអានេះគឺដល់ពេលដែលខ្ញុំដាក់រួចហើយខ្ញុំសួរបញ្ជាក់សារថ្មីគឺបានប៉ុន្មានហើយគឺបាន48,000បន្តមកខ្ញុំក៏ដាក់បន្ថែមឲ្យគ្រប់52,000ដែលគាត់ទិញហ្នឹងបាទនេះគឺ52,000សបាយខ້ອຍបាទហើយបន្តមកគឺគាត់នេះគាត់ឆ្លើយតបនៅក្នុងហ្នឹងគាត់ថាបានគ្រប់ចំនួនត្រឹមត្រូវអស់ហើយប៉ុន្តែបន្ទាប់ពីខ្ញុំដាក់រួចរាល់អស់ហើយហ្នឹងគឺទឹកប្រាក់ដែលចូលទៅក្នុងគណនីរបស់ខ្ញុំហ្នឹងគឺខ្ញុំឃើញចូលពិតមែនប៉ុន្តែគាត់ខលខូចគាត់បាន call ទៅខាង ABA ដើម្បីឲ្យខាងក្រុមហ៊ុនប្លុកទឹកប្រាក់ហ្នឹងប្លុកនឹងគឺប្លុកក្នុងលក្ខខណ្ឌមួយមានន័យថាគាត់វេច្រឡំគណនីអញ្ចឹងណាអញ្ចឹងគឺក្រុមហ៊ុនបានកាត់ទឹកប្រាក់ខ្ញុំ1300ដុល្លារយកទៅវិញតែគឺគ្រាន់តែជាទឹកប្រាក់ដែលប្លុកទេប្លុកនឹងមានន័យថា ABA ប្លុកទុកសិនពួកអីអ្នកដែលវេលុយមកហ្នឹងគាត់ថាគាត់វេច្រឡំគណនីគាត់ចង់មានន័យថាគាត់តវ៉ាជាមួយក្រុមហ៊ុនថាគាត់វេច្រឡំគណនីអញ្ចឹងទៅលុយហ្នឹងក៏អត់បានចូលរបស់ខ្ញុំទេមកដល់ឥឡូវហ្នឹងគឺបានកាត់ទឹកប្រាក់ហ្នឹងគឺប្លុកចេញទៅក្រៅហើយអញ្ចឹងលុយហ្នឹងគឺរងចាំការដោះស្រាយខ្ញុំជាមួយគាត់បន្ទាប់មកគាត់ក៏បានប្លុក Facebook មិនដឹងថាគាត់ប្លុកឬក៏គាត់ disable account ខ្លួនគាត់ទេគឺខ្ញុំ search Facebook គាត់អត់ឃើញនេះគឺយើងចូលអត់ឃើញអញ្ចឹងកាលនេះខ្ញុំចង់បដិប្រដាមទៅបងប្អូនទាំងអស់គ្នាថានៅពេលបើសិនជាបុគ្គលធម្មតាអ្នកដែលគាត់អត់សូវចេះប្រើប្រាស់នៅលើ Facebook សាមញ្ញអីចឹងគឺគាត់អាចនឹងចាញ់តាមគេហើយចាញ់តាមត្រង់ថាយើងអត់អាចចូលទៅរកផោះតាងបាននេះយើងចូលយើងសើចឈ្មោះគាត់ហើយយើងចូលទៅមើលដូចថាយើងផោះតាងដែលយើងឆាតមួយគាត់នឹងយើងរត់ឃើញអញ្ចឹងនៅពេលដែលយើងឡើងទៅតវ៉ាក្តីមួយគាត់ជាមួយនឹងក្រុមហ៊ុន ABA នឹងយើងនឹងចាញ់តាមគាត់ឬពួកយើងនិយាយតាមមាត់ទេយើងអត់មានផោះតាងឲ្យខាង ABA ឃើញអញ្ចឹងប្រហែលជាទឹកប្រាក់នឹងគឺគេឲ្យខាងគាត់ឈ្នះប៉ុន្តែចៃដនអីដោយសារតែនៅក្នុង iPad របស់ខ្ញុំគាត់ប្លុកខ្ញុំរួចហើយឯងប៉ុន្តែនៅក្នុង iPad ខ្ញុំគឺវាអត់បាត់ទេដោយសារតែខ្ញុំអត់តាន់បាត់វាអញ្ចឹងខ្ញុំអាចចូលទៅរកផោះតាងបានខ្ញុំអាចចូលទៅចាក់សម្លេងគាត់អាចចូលទៅមើល profile របស់គាត់បានតែ profile ប្រហែលជាមើលអត់ឃើញទេនេះគឺគាត់ប្លុកអស់ហើយប៉ុន្តែខ្ញុំបានស្ដាប់សម្លេងរបស់គាត់បានណាអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើជាផោះតាងដើម្បីចូលទៅតវ៉ាក្តីជាមួយខាងក្រុមហ៊ុន ABA ហើយក៏សូមផ្ដែផ្ដាមទៅអ្នកលក់អនឡាញទាំងអស់គ្នាដែរគឺអ្នកលក់គ្រប់ប្រភេទបាទនៅពេលដែលគាត់វេលុយចូលទៅក្នុងគណនីរបស់យើងហើយគឺគាត់ករណីបែបនេះគឺគាត់ខលទៅក្រុមហ៊ុនឲ្យប្លុកទឹកប្រាក់ហ្នឹងប្រាប់ថាគាត់វេច្រឡំលេខវេច្រឡំគណនីអញ្ចឹងក្រុមហ៊ុនគឺប្លុកតាមគាត់ហើយអញ្ចឹងលុយអត់ចូលក្នុងកងយើងទេអញ្ចឹងបើសិនជាយើងអត់ទៅតវ៉ាក្តីហ្នឹងទេឬក៏យើងអត់បានចាប់អារម្មណ៍ឧទាហរណ៍ដូចជាកង ABA យើងលុយចេញចូលច្រើនអញ្ចឹងទៅយើងអត់ចាប់អារម្មណ៍ថាបាត់ទឹកប្រាក់គឺលុយហ្នឹងគឺបានទៅគេអូតូម៉ាទិកហ្មង
បាទអញ្ចឹងគឺវីដេអូនេះខ្ញុំចង់ណែនាំក៏ដូចជាប្រាប់អ្នកលក់អនឡាញទាំងអស់គ្នាសូមប្រុងប្រយ័ត្នករណីនេះគឺថ្មីហើយសូមជួយចែករំលែកផង